្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងសូមអរគុណ Mr. Sal Sinthu លោកគ្រូខ្ញុំចង់សួរមួយតើត្រូវធ្វើដោយម្ដេចដើម្បីក្រោករៀនពីព្រលឹមបាទរឿងក្រោករៀនពីព្រលឹមហ្នឹងគឺជារឿងទម្លាប់របស់យើងទៀតណាបាទពីដើមមកយើងមិនដែលក្រោករៀនពីព្រលឹមសោះឥឡូវយើងភ្ញាក់រលឹកដឹងខ្លួនថាយើងចង់ក្រោករៀនពីព្រលឹមអញ្ចឹងការដែលយើងភ្ញាក់រលឹកចង់រៀនពីព្រលឹមនេះគឺបានសេចក្តីថាយើងកំពុងតែក្លាយទៅជាមនុស្សមានសតិបណ្ដើបណ្ដើហើយហើយបើយើងក្លាយទៅជាមនុស្សដែលមានសតិបណ្ដើបណ្ដើអញ្ចឹងយើងត្រូវតាំងចិត្តផ្លាស់ប្ដូរទម្លាប់របស់យើងយើងអាចបង្កើតទម្លាប់ដេកត្រមឹកបានចុះហេតុអ្វីបានជាយើងមិនអាចបង្កើតទម្លាប់ឲ្យឆាប់ក្រោកបានតើយើងស្រឡាញ់ការសិក្សារបស់យើងប៉ុណ្ណាតើការសិក្សារៀនសូត្ររបស់យើងវាមានសារៈសំខាន់យ៉ាងដូចម្ដេចខ្លះចំពោះជីវិតយើងប្រសិនបើយើងមិនបានសិក្សារៀនសូត្រទេយើងក្លាយទៅជាអ្នកដែលចាញ់គេយើងក្លាយទៅជាអ្នកបរាជ័យយើងក្លាយទៅជាអ្នកដែលមិនដល់គោលដៅយើងក្លាយទៅជាអ្នកដែលគ្មានសមត្ថភាពហើយបើសិនជាយើងក្លាយទៅជាអ្នកដែលគ្មានសមត្ថភាពតើយើងទៅធ្វើអីកើតយើងមិនត្រូវបានគេសើចំអកយើងមិនត្រូវបានគេមើលងាយយើងមិនត្រូវបានបរាជ័យនៅក្នុងជីវិតហើយបើកើតមានរឿងអពមង្គលបែបនេះមែនតើយើងខ្មាស់គេឬក៏អត់បើថាយើងមិនខ្មាស់គេទេយើងដេកតទៅទៀតទៅតែបើយើងមានស្មារតីមានការជឿចាប់មានវិបដិសេរីក្នុងជីវិតចេះឈឺចិត្តនៅពេលដែលគេមើលងាយចេះឈឺចិត្តនៅពេលដែលគេស្ដីថាចេះឈឺចិត្តនៅពេលដែលបរាជ័យចេះឈឺចិត្តនៅពេលដែលមិនបានសម្រេចតាមមហិច្ឆតារបស់ខ្លួនយើងត្រូវតែមានការផ្លាស់ប្ដូរយើងត្រូវតែផ្លាស់ប្ដូរយកចំណងរបស់យើងមករុញច្រានកកូតយើងកុំឲ្យវាដេកត្រមក់ស្ពឹកស្រពន់ពេកបើយើងមានទម្លាប់ដេកយូរព្រឹកឡើងមិនរៀនព្រឹកឡើងឡើងរអ៊ូអ្នកខ្លះដឹងដែរដឹងថាខ្លួនដេកយូរដឹងដែរប៉ុន្តែមិនព្រមកែកុំធ្វើជាមនុស្សដែលពិបាកប្រដៅពេកបើយើងដឹងថាយើងដេកយូរហើយយើងត្រូវតែរៀនប្រដៅខ្លួនយើងឲ្យបានរៀនរុញចានខ្លួនយើងឲ្យមានការផ្លាស់ប្ដូរគ្មានអ្នកណាអាចផ្លាស់ប្ដូរយើងបានប្រសិនបើយើងមិនព្រមផ្លាស់ប្ដូរខ្លួនឯងបើយើងមានហេតុផលដើម្បីដឹកច្រមុះឲ្យយើងទៅមុខហើយហើយយើងក៏មានហេតុផលដែលនាំឲ្យយើងមានការជឿចាប់ដែលវាជាចំនួនចក្រគូតយើងឲ្យមានការជឿចាប់ពីក្រោយដែរចុះយើងនៅឯប្រមែធ្វើអីទៀតសត្វណាដែលចេញដំណើរពីព្រលឹមក្រោកពីព្រលឹមរស់រាន់ពីព្រលឹមតរោគចំណៃសត្វនោះតែងតែមានរបស់ឆីល្អជាងគេហើយសត្វនោះក៏តែងតែជួបឱកាសល្អជាងគេយ៉ាងណាមិញមនុស្សយើងក៏ដូចគ្នាអញ្ចឹងដែរអ្នកណាដែលមានទម្លាប់ពេលព្រឹកអ្នកណាដែលមានទម្លាប់ភ្ញាក់ពេលព្រឹកតរោស៊ីក្តីទៅសិក្សាក្តីទៅរៀនសូត្រក្តីគឺតែងតែទទួលបាននៅភ័ព្វសំណាងល្អជាងអ្នកដែលដេកត្រមក់វាសប្បាយរីករាយណាស់នៅពេលដែលយើងទៅរៀនពេលព្រឹកព្រឹកព្រលឹមស្រាងស្រាងយើងទៅរៀនឬក៏យើងក្រោករៀនយើងមានអារម្មណ៍ស្រស់ថ្លាហើយបើយើងចេញទៅធ្វើការយើងនឹងទទួលបានផលប្រយោជន៍ឬក៏សមិទ្ធផលធំដុំជាងគេឪពុកម្ដាយយើងនឹងកោតសរសើរកូនបែបហ្នឹងគូស្នេហ៍របស់យើងក៏មានមោទនភាពដែលមានមនុស្សជាទីស្រឡាញ់របស់ខ្លួនមិនខ្ជិលខ្ជីខ្ជាអាចដឹកនាំខ្លួនបានអ្នកជិតខាងក៏កោតសរសើរយើងហើយយើងខ្លួនឯងក៏ទទួលបានលទ្ធផលច្រើនជាងគេចេះច្រើនជាងគេបើក្រោករៀនមុនគេរកបានច្រើនជាងគេបើក្រោកទៅរកមុនគេអ្នកដែលចេញពីព្រលឹមទៅធ្វើអ្វីៗមុនគេតែងទទួលបានឱកាសល្អជាងគេអ្នកដែលដេកត្រមក់ត្រមុយតែងតែកើតនៅអារម្មណ៍សំអុយអារម្មណ៍មិនល្អទេដែលអារម្មណ៍នោះវានឹងមកបំផ្លាញជីវិតរបស់ខ្លួនវាធ្វើឲ្យស្រពាប់ស្រពោនវាធ្វើឲ្យកើតទុក្ខវាធ្វើឲ្យមានការព្រួយបារម្ភនាថ្ងៃអនាគតហើយបើសិនជាជីវិតរបស់យើងបែបហ្នឹងមែនជីវិតយើងប្រកាសជាជួបហានិភ័យហើយព្រោះវាខាតពេលវេលាដ៏សំខាន់ជាពេលវេលាដែលព្រះអាទិត្យរះដែលព្រះអាទិត្យរះ
ដែលសัตว์លោកទាំងឡាយចាប់ដើមក្រោកឡើងហើយយើងក៏គួរតែខ្មាស់មន់ដែរហេតុអ្វីបានជាមន់វាក្រោករងាវបានវាស្ទុះស្ទារកចំណីយ៉ាងរស់រន់ហេតុអ្វីបានជាសัตว์បាសីផ្សេងៗទៀតនាំគ្នាកោកកាកច្រៀងរំពងព្រៃរំពងព្រឹក្សាហេតុអ្វីបានជាយើងដេកសង្ហាតើយើងមិនចេះខ្មាស់កន្ទេលមុងភួយទេឬតើយើងមិនមែនជាមនុស្សដែលធ្វើឲ្យមានបន្ទុកបន្ទុកដល់កន្ទេលបន្ទុកដល់ខ្នើយបន្ទុកដល់ភួយបន្ទុកដល់ពូកបន្ទុកដល់ក្រែហើយជាពិសេសបន្ទុកដល់ពុកម៉ែរបស់យើងទេឬរស់នៅកុំធ្វើជាបន្ទុកដល់អ្នកដទៃរស់នៅគួរតែជួយទ្រទ្រង់ខ្លួនឯងនិងជួយទ្រទ្រង់អ្នកដទៃហើយជាពិសេសវាផ្ដើមចេញពីគ្រួសាររបស់យើងកុំធ្វើជាមនុស្សដែលឲ្យឪម៉ែយើងពិបាកមាត់ពេកមើលកុំធ្វើជាមនុស្សដែលចាំតែគេរុញកកូតចាំតែគេឡើងទៅដាស់បានយើងក្រោកមើលយើងត្រូវរួតរះខ្លួនឯងយើងត្រូវចេះធាក់ក្រែធាក់កទេលមុងខ្លួនឯងយើងត្រូវរស់រន់ខ្លួនឯងសំណាងល្អដែលយើងរស់នៅក្នុងគ្រួសារមួយដែលឪពុកម្ដាយយើងទលាយគ្មានវិន័យក្នុងគ្រួសារអញ្ចឹងចាស់ចាស់ពេលដើមអត់បានទេណាអ្នកណាដេកយូរហ៎បើកមុងបើកភួយមកមេឃខ្វិតថ្មោងដាក់ខ្វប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 ់លោតចេញពីក្រែមិនទាន់ទេក្មេងខ្មែរឥឡូវដេកយូរដេកយូរល្អថាក្រដេកយូរល្អថាល្ងងដេកយូរល្អថាមិនស្វាហាប់មិនរហ័សរហួនឪពុកម្ដាយដែលមានវិន័យអត់បដោយកូនដោយសេរីបែបហ្នឹងទេច្បាស់ជាត្រូវថ្មោងហើយព្រលឹមឡើងម៉ោង6បើកមុងដាក់ខ្វប់ដាក់ពីរបីដងមើលវាបង្កើតនៅទម្លាប់ថ្មីឲ្យយើងស្ទុះស្ទារស់រន់ហើយបើថាយើងជាមនុស្សស្រីដេកយូរទៀតចប់ហើយប្រយ័ត្នអត់មានណាចូលស្ដីដណ្ដឹងហើយវានាំឲ្យយើងខូចពូជខូចពងអស់យើងគិតមើលទៅព្រឹកព្រលឹមយើងគួរតែក្រោកមុនម៉ែឲ្យយើងបត់ភួយបត់មុងបោះកន្ទេលបោះផ្ទះសំបែងបោះទីធ្លាលាងចានលាងឆ្នាំងស្រោចទឹកផ្កាថែសួនច្បារដែលឪពុកម្ដាយរបស់យើងសប្បាយរីករាយដល់តែពេលព្រឹកព្រលឹមយើងត្រូវការឲ្យឪពុកម្ដាយយើងទៅដាស់ព្រះអើយលោកព្រះតើគាត់មានពេលឯណាដាស់យើងរាល់តែថ្ងៃដាស់យើងគ្រប់ពេលវេលានោះបន្តិចទៀតយើងនឹងខ្លាចទៅជាឪពុកឬក៏ម្ដាយរបស់គេហើយបើសិនជាយើងខ្លាចទៅជាឪពុកឬម្ដាយរបស់គេតើយើងប្រដៅគេយ៉ាងម៉េចប្រដៅកូនយ៉ាងណាដូច្នេះគួរតែមានសតិខ្លួនឯងទៅគួរតែមានសតិខ្លួនឯងទៅពីព្រោះខ្លួនយើងនៅជាមួយខ្លួនយើងគ្រប់ពេលវេលានៅជាមួយខ្លួនយើងយូរជាងគេនៅជាមួយខ្លួនយើងបានជាប្រចាំយើងដឹងអំពីអ្វីៗដែលខ្លួនយើងបានធ្វើហើយយើងក៏ធ្លាប់ធ្វើអ្វីដែលយើងមានការសោកស្ដាយដែរការធ្វើរបស់យើងខ្លះនាំឲ្យយើងមានការសោកស្ដាយជាច្រើនខែឆ្នាំកន្លងមកហើយដូច្នេះកុំបណ្ដោយខ្លួនទៅតាមយថាកម្មត្រូវបណ្ដោយខ្លួនទៅតាមការកំណត់កម្មនៃខ្លួនឯងប្រឹងប្រែងឲ្យឈ្នះកម្មចាស់ផ្លាស់ប្ដូរយកកម្មថ្មីនៅពេលដែលយើងបង្កើតកម្មថ្មីយើងទទួលបានលទ្ធផលថ្មីបើយើងនៅតែឲ្យកម្មចាស់តាមជាន់ក្បាលយើងយើងនៅតែជួបនឹងបាបកម្មក្រាស់យើងប្រកាសជាកំពិតនៅនឹងកន្ទេលនោះឯង